ក្រោយពេលមានការសម្របសម្រួលពីថ្នាក់ដឹកនាំក្រសួងព័ត៌មានជាមួយនឹងអ្នកតំណាងវិទ្យុ VOD និងការចេញសេចក្តីប្រកាសរបស់វិទ្យុ VOD ថានឹងដាក់លិខិតផ្លូវការមួយច្បាប់ជូនប្រមុខរាជរដ្ឋាភិបាលកម្ពុជាតាមរយៈខុទ្ទកាឡាយនៅរសៀលថ្ងៃអាទិត្យនេះរួចមកនៅវេលាម៉ោងប្រមាណជាង7យប់ថ្ងៃទី12ខែកុម្ភៈឆ្នាំ2023នេះផេកផ្លូវការរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានបង្ហោះថាតើការប្រើពាក្យសោកស្ដាយនិងសូមអធ្យាស្រ័យវាជំនួសឲ្យពាក្យសុំទោសបានដែរឬទេសម្រាប់ខ្ញុំមិនអាចទទួលយកបានឡើយតើការបកស្រាយបំភ្លឺនៅទីនេះមានចេតនាទម្លាក់កំហុសឲ្យមន្ត្រីរដ្ឋាភិបាលមែនទេទុកជូនឯកឧត្តមផៃស៊ីផានពិនិត្យលទ្ធភាពប្តឹងទៅតុលាការខ្ញុំកាន់តំណែងរយៈពេលជាង44ឆ្នាំហើយក្នុងនោះតំណែងនាយករដ្ឋមន្ត្រីរយៈពេលជាង38ឆ្នាំខ្ញុំពិតជាយល់ដឹងល្មមគ្រប់គ្រាន់នៅពាក្យពេចន៍ដែលត្រូវបានប្រើប្រាស់រាប់ទាំងពាក្យសម្ដីវាគ្មិនមួយចំនួនដែលចូលមកសម្ភាសក្នុងរឿងផ្លូវច្បាប់តាកតងដល់ការផ្ដល់ជំនួយដល់ប្រទេសទូគីដែលវាលខ្មិនខ្លះព្យាយាមវាយទាំងឪវាយទាំងកូនដែលកូននោះគឺហ៊ុនម៉ាណែតដែលគាត់ពុំបានដឹងរឿងអ្វីសោះតែនេះជាវិជ្ជាជីវៈដែលអស់លោកចង់ផ្សាយដោយអចេតនានោះដើម្បីកុំឲ្យវែងឆ្ងាយខ្ញុំសម្រាប់មិនទទួលយកការសម្ដែងការសោកស្ដាយនិងសូមអធ្យាស្រ័យជំនួសឲ្យការសុំទោសរបស់អស់លោកដែលជាសេចក្តីថ្លៃថ្នូរនិងកិត្តិយសរបស់អស់លោកនោះឡើយក្នុងនាមរាជរដ្ឋាភិបាលដែលត្រូវការការពារកិត្តិយសរបស់ខ្លួនខ្ញុំសម្រាប់បញ្ចប់រឿងនេះដោយឲ្យក្រសួងព័ត៌មានលុបចោលអាជ្ញាប័ណ្ណវិទ្យុ VOD ចាប់ពីពេលនេះតទៅនឹងត្រូវបញ្ចប់ការផ្សាយនៅត្រឹមម៉ោង 10:00 នាទីថ្ងៃ13ខែកុម្ភៈឆ្នាំ2023ជាកំហិតសូមសាលារាជធានីភ្នំពេញនិងស្ថាប័នពាក់ព័ន្ធជួយការពារសណ្ដាប់ធ្នាប់និងទ្រព្យសម្បត្តិនៃវត្ថុនេះឲ្យបានគង់វង្សយើងបិទតែការផ្សាយគ្រប់ប្រភេទនៃវត្ថុនេះប៉ុណ្ណោះតែយើងមិនប៉ះពាល់ទ្រព្យសម្បត្តិរបស់គេទេសូមមិត្តភ័ក្តិបរទេសដែលផ្ដល់លុយឲ្យវត្ថុនេះបង្វិលលុយទៅប្រទេសវិញឬជួយទៅប្រទេសផ្សេងសូមបុគ្គលិកដែលធ្វើការនៅវិទ្យុនេះស្វែងរកការងារធ្វើនៅកន្លែងផ្សេងទៀត